បាត់ត្រៃដើម្បីពុទ្ធធម៌សង្ឃនេះនេះជាថាតដតហើយបើចេះហើយបើលត់ក៏ធ្វើមិនតាមធម្មជាតិទេញោមអលត់ពេលអត់ស្អាតទេគេបងយើងថយក្រោយដឹងថយក្រោយបងបងចាំចាំស្ពតជុំវិញឈរពតជុំវិញដើម្បីដឹកសើខាងមុខឈរបាំងខ្សោឈរបាំងខ្សោឈរខាងនេះឯងខ្សោខាងនេះឯងអត់ទេបានឯងបានអត់ទេចាំហើយចាំហើយយ៉ាងមើលវិញវិញដល់ភ្លឺអត់កាប់មុខបងបងគាត់គាត់គាត់ដុតនឹងក្រៅយីដុតខាងក្នុងឲ្យហើយដុតខាងក្នុងឲ្យហើយហ្មងមកជួយយើងដុតទៅឲ្យហើយហ្មងទៅដើម្បីអ្នកខាងក្រៅគាត់ដុតទៅខាងក្រៅជើងចូលមកដល់ឡាំតាត់ដុតហ្មងកុំជួមើលចូលមកតទៅទៀតអូអត់មានអត់ទេញោមអង្គុយនេះទៅបាំងខ្យល់ហើយអង្គុយចុះមកអង្គុយចុះបាំងខ្យល់ហើយអង្គុយចុះហើយបាំងអត់ទៀតញោមអត់ទេជូនមកគាត់ទីខាងមុខដែរគាត់អត់ចាំមកដល់ហើយចាំមកហើយបានហើយអត់ដល់ទៅតតតតតតអូយអបងបងនៅខាងក្រៅដុតបដាបដាជួណាដែរសុំអាអាចគាត់នេះបងបងទៀតថតខ្ញុំហើយអបងបងហើយយើងឈរពាត់ជុំវិញនេះដើម្បីបាំងខ្យល់យើងឈរពាត់ដល់ហើយយើងឈរពាត់ជុំវិញដើម្បីឲ្យកុំឲ្យខ្យល់វាមកលិទ្ធទៀនមិនដែរសុបាយទេបានធ្វើបន់រហូតថ្ងៃនេះមិនដែរបើបានប្រតិបអកបោះកូមចាអត់បាននឹកឃើញលើកូមនេះអូជាប្រតិបបោះកូមមួយទៀតគ្រប់ហ្នឹងអាសុំចាស់មើលហើយដែរបងបងសុំបងបងកុំឈរឈរបាំងឈរបាំងឈរបាំងកន្លែងដែរដែរយើងឈរហ្នឹងទេកុំឲ្យប្រតិបប្រលត់អរខ្ញុំអង្គុយគ្រូគ្នាសិនណាមកសិនឈរអាយើងឈរបាំងយើងឈរបាំងណារបស់ខ្យល់កុំឲ្យប៉ះអ្ហ៎គួយអង្គុយខ្យល់បក់ពីលើដែរណាទូអត់ទាន់អស់ផងអត់ទាន់សពផងទៅវាលើកហៀវហៀវអាចថតពីជ្រុងខាងនេះវិញបានមើលឃើញទាំងប្រាសាទផងហៀវយកជ្រុងខាងនេះវិញជ្រុងហ្នឹងអត់ឃើញទេ
អូបោះគាត់យកបោះគាត់អត់មកឲ្យឲ្យទូសាប់មកមកណាទូសាប់មិនគេដែរថតរបស់ខ្ញុំណាស់ទៅទៅណាស់ណាស់ទូសាប់ខ្ញុំទៅណាបន្តណាបាត់ណាស់ណាអត់យ៉ាងណាចូលតាមឡើងជក់បាំងទៅអត់ទៅអត់អីទៅតែខ្ញុំអត់បានជក់បាំងអាលាត់ឥឡូវខ្ញុំជួយទៅអុចឲ្យលឿនអ្នកបងទៅសាប់យកបច្ចៈបោរហតោសម្មាសម្ពន្ធាសនេមោតាសក្កកៈតោអរហតោសម្មាសម្ពន្ធាសរិកតិយោអ្នកមកសក្កាថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះជាអង្គនោះព្រះអង្គជាព្រះរហន្តប្រសើរទ្រង់ត្រាស់ដឹងនៅញាយិតវៈទាំងពួងដោយប្របីចំពោះព្រះអង្គអត់មានគ្រូអាចារ្យណាប្រដៅព្រះហង្សឡើយចេះសោតបូជាបតិគុណចាស់នាំមុនទៀតដឹកនាំថ្ងៃនេះយើងខ្ញុំប្រកាសណាទាំងអស់គ្នាបាននាំនៅបតិមកបូជាថ្វាយចំពោះគុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃសូមឲ្យបានជាបច្ច័យព្រោះចាក់ទុកទាំងពួងសាធុសាធុសាបបិទ្ធព្រះអង្គដល់ចម្រើនហើយបបិទ្ធព្រះអង្គដល់ចម្រើនហើយខ្ញុំព្រះអង្គទាំងអស់គ្នាយើងខ្ញុំបងអស់គ្នាមានសទ្ធាជ្រះថ្លាណាស់មានសទ្ធាជ្រះថ្លាណាស់បាទជួបជុំគ្នាបានជួបជុំគ្នាដើម្បីបូជាដើម្បីបូជាប្រតិបថ្វាយព្រះពុទ្ធព្រះធម៌ព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹកជាទីពឹងទីរលឹករបស់យើងខ្ញុំទាំងអស់គ្នារបស់យើងខ្ញុំទាំងអស់គ្នាដោយអំណាចដោយអំណាចនៃការបូជាប្រតិបនេះនៃការបូជាប្រតិបនេះរបស់ខ្ញុំព្រះអង្គសូមឲ្យយើងខ្ញុំព្រះអង្គមានតែជាបារមីមានតែជាបារមីមានបញ្ញាវៀងវៃមានបញ្ញាវៀងវៃអាចសម្រេចបានអាចសម្រេចបាននៅអរិយមគ្គអង្គ8នៅអរិយមគ្គអង្គ8នៅអរិយសច្ចៈធម៌4នៅអរិយសច្ចៈធម៌4មុតចៈតកព្រៃផុតចាក់ទឹកទៅកាន់និពានទៅកាន់និពានកុំបីអខានឡើយកុំបីអខានឡើយសូមឲ្យខ្ញុំព្រះអង្គសូមឲ្យខ្ញុំព្រះអង្គមានតែជាបារមីមានតែជាបារមីមានបញ្ញាវៀងវៃមានបញ្ញាវៀងវៃត្រាស់ដឹងនៅត្រាស់ដឹងនៅឲ្យសច្ចធម៌ឲ្យសច្ចធម៌ព្រៃផុតចាក់ទឹកព្រៃផុតចាក់ទឹកទៅកាន់ព្រះនិពានទៅកាន់ព្រះនិពានបងទៀតឲ្យគ្រប់3ដងសូមឲ្យខ្ញុំព្រះអង្គសូមឲ្យខ្ញុំព្រះអង្គមានតែជាបារមីមានតែជាបារមីបញ្ញាវៀងវៃមានបញ្ញាវៀងវៃអ្នកអមមានសត្រូវអ្នកអមមានសត្រូវបានសម្រេចបានសម្រេចនៅរិយសច្ចៈធម៌4នៅរិយសច្ចៈធម៌4អខានឡើយកុំបីអខានឡើយសូមឧទ្ទិសបុណ្យនេះសូមឧទ្ទិសបុណ្យនេះថ្វាយដល់ទេវតាថ្វាយដល់ទេវតាហើយរសាទីនេះហើយរសាទីនេះនឹងទេវតាគ្រប់ទិសទីនឹងទេវតាគ្រប់ទិសទីព្រមទាំងទេវតាព្រមទាំងទេវតាដែលថែរក្សាយើងខ្ញុំដែលថែរក្សាយើងខ្ញុំសូមអនុមោទនានៅបុណ្យសូមអនុមោទនានៅបុណ្យដល់អនុមោទនាហើយការអនុ
ោធិវិហារសូមរស់នៅជាសុខប្រកបដោយសម្បត្តិគ្រប់ប្រការចោះសង្កប់ដោយសម្បត្តិគ្រប់ប្រការចោះសូមអតិបុណ្យនេះសូមអតិបុណ្យនេះដល់ញាតិទាំងឡាយដល់ញាតិទាំងឡាយដល់ប្រែតទាំងឡាយដល់ប្រែតទាំងឡាយញាតិក្តីញាតិក្តីមិនមែនជាញាតិក្តីមិនមែនជាញាតិក្តីអតិជូនអតិជូនដល់ស្ដេចយមរាជដល់ស្ដេចយមរាជជួយនឹកបុណ្យនេះផងជួយនឹកបុណ្យនេះផងកាត់មកជួបមុខគ្នាមកជួបមុខគ្នាជួយរំលឹកថាជួយរំលឹកថាបានកសាងមជ្ឈមណ្ឌលនេះយើងខ្ញុំបានកសាងមជ្ឈមណ្ឌលនេះបានចូលកសាងការចាកពីបត្រៃទីដកបានចូលកសាងមជ្ឈមណ្ឌលពី3ដកសូមមកខ្ញុំរួចផុតសូមឲ្យខ្ញុំរួចផុតកម្ពីទាំងឡាយកម្ពីទាំងឡាយដែលបានធ្វើហើយដែលបានធ្វើហើយវត្តសង្សារនេះក្នុងវត្តសង្សារនេះសូមឲ្យហោសកម្មទាំងអស់សូមឲ្យសូមខ្ញុំរួចផុតចាក់ទុកទាំងពួងសូមខ្ញុំរួចចាក់ទុកទាំងពួងជួបតែប្រពុតវត្ថុប្រសង់ជួបតែប្រពុតវត្ថុប្រសង់មកទៀតអើជួបបាទទៀតអស់ហើយណាជួបហ្នឹងចូលសូមអនុមោទនាបុណ្យសាធុសាធុសាសូមបាយទេវតាសូមឲ្យអនុមោទនាបុណ្យឲ្យទេវតាផងណាសូមទេវតាទាំងអស់អនុមោទនាបុណ្យអនុមោទនាសូមអមនុស្សទាំងអស់អនុមោទនាបុណ្យសូមឲ្យអនុមោទនាអនុមោទនាបុណ្យសូមមេត្តាបិតាអ្នកមានគុណរបស់ខ្ញុំទាំងអស់គ្នាអនុមោទនាបុណ្យសូមឲ្យមេត្តាបិតាទាំងអស់គ្នារបស់យើងខ្ញុំអនុមោទនាបុណ្យបាច់កបាយអត់ដូចគ្នាសោះគាត់និយាយវែងតិចនិយាយអត់ត្រូវដាក់ចិត្តឲ្យមុតមួយទៀតណាដាក់ចិត្តឲ្យមុតមួយទៀតណាសូមអ្នកមានគុណរបស់ខ្ញុំទាំងអស់ក្នុងវត្តសង្សារអនុមោទនាបុណ្យសូមអ្នកមានគុណរបស់យើងខ្ញុំអនុមោទនាបុណ្យពុទ្ធគុណណាពុទ្ធគុណណាធម្មគុណណាធម្មគុណណាសង្ឃគុណណាសង្ឃគុណណាបេតគុណណាបេតគុណណាមេត្តគុណណាមេត្តគុណណាសមាធិគុណណាសមាធិគុណណាខន្តីគុណណាខន្តីគុណណាសច្ចៈគុណណាសច្ចៈគុណណាគរុគុណណាគរុគុណណាសពគុណណាសពគុណណាសេរសានមេមីសេរសានមេមីដោយអំណាចនៃការដឹងគុណបូជាគុណនេះសូមមកខ្ញុំព្រះអង្គឈ្នះមានសត្រូវគ្រប់ទិសទីកសាងជីវិតរាល់បានសម្រេចដោយបัฒនាសូមអនុមោទនាសាធុសាធុសាតែខ្ញុំបัฒនាសូមតកសាងតនឹងមួយហើយហានទៅវិញចាប់នៅទៅពីបាយទៀតហើយអូស្អាតនេះបងបងណាពេញទាំងអស់ពេញបងបងខលតែគេខលតែគេអូនអូនអាចបងតែខលតែគេខលជីកខលទៅមកមែនទេមកណាទៅជីកខលតែគេច្រឡំចេញចេញទេវតាប្រព្រំហ្នឹងប្រព្រំបងតិចតិចទេព្រោះទេវតាដល់ឈប់ព្រោះទេវតា51នាទីហើយចាំដើរទៅទូសាអងទូសាបងលើទូសាចាប់ចាប់ប៉ះទឹកទឹកវាបើថតយកឲ្យអស់គាត់ប្រើឆេះមូលឆេះមូលមែនទេស្អាតតែនេះនេះពងមូលសមួយយកយកលឿនឲ្យអាចថតយកលឿនថតយកទាំងអស់គ្នាទៅឲ្យថតយកទាំងអស់ឲ្យបានឆ្នាំយកបាយឆ្នាំឲ្យមកតែដាក់ត្រូនបានទាំងអស់ភាពបាយមកខាងនេះពេលឲ្យទៅឃើញខាងនោះឃើញពុកនោះយកទុកទុកដាក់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 ទៅឲ្យកុំតែកុំអើខូចកាមេរ៉ាខូចកាមេរ៉ាគុនចាំមុនចេញតិចទៀតព្រោះប៉ះកាមេរ៉ាទៅភ្លៀងមុនទៅឲ្យចេញបោកទៅ set by live video ជក set
េះបាទអូចាប់ឡាយលឺសលេងខ្ញុំនិយាយអីទៅពីទៅផ្ទះកាត់តោកូនតែគេឡាយណាកាត់មិនឡាយហើយមិនទៅតែគេអត់ត្រូវមិនមកអូយបាទកំឡាយអញ្ចឹងអញ្ចឹងទាំងអស់អញ្ចឹងយីបងអត់មានខុសទេណាបងអត់ខុសទេអត់មិននិយាយលេងខ្លាចនិយាយមិនខុសឯងហ្មងមានអីខុសអីឡាយទៅបាត់ហើយតោះគេមើលគ្រប់គ្នាបនឆ្លាក់គ្នាអីបនសាទៅបានយកអូនអ្នកឡាយអត់បែរទៅប្រសាទផងទេហើយងាកទៅប្រសាទផងទៅនេះទុកទីតាំងកន្លែងនេះឲ្យអ្នកឡាយមកនេះងាកទៅតែតិចថតទៅនេះទៅឃើញប្រសាទហ្នឹងហើយហ្នឹងហើយអឺឲ្យជួបប្រតិភផងប្រសាទផងជួបប្រតិភប្រសាទផងថាប្រសាទល្បីហើយដែលឡាយជាប់រហូតចឹងមិនកាខ្លាំងបីអ្នកគ្រូមកបីខ្ញុំទៅគ្រូមករៀនបាទអ្នកគ្រូមានខ្លាំងហាបាសការគេមករហូតដល់ឡាយហាបាសការពីជាថ្លាគេរហូតប៉ុណ្ណឹងអស់មាននិយាយច្រើនសម្បាល្អតាស្អំពីគ្នាគ្នាច្រើនទៀតចំថ្ងៃក្រោយបុជាប្រទីបបុជាបុជាទីលើលោកយ៉ាងតោអោលោកយ៉ាងតោលោកយ៉ាងតោពុទ្ធិមោលេសាជាណំណន្តវង្សណោអេវង្សបាមុជាយោហើយជាយោសិជាយោណានកលេបារាជិតបានឡង់ជាសៃសេបតវិកោខារេអភិសេកេសាពពុទ្ធិណាងអាកាមបតតោបមោទសញ្ញាខាតបានសម្រាំងកលេសុពព្រាតាមរហោតិតាមសពណោសពោតាជាសិយាធានប្រមចារីសុពតិខេណាងកាយកម្មាវេចាកម្មបតេកេណងបតេកេណងមនោកម្មបណជីទេបតេកេណាបតេកេណានិកាសរានលផន្តទេបតេកេលោកយន្តមកខ្លាំងបាទដល់ទៅកែលោកយន្តមកខ្លាំងទៀតអើយអើយអើយមកតែយើងកាត់ទេយន្តឲ្យមកមកលើឲ្យមានយកយល់នេះរកទៅយ៉ាំតើព្រៀងបដោអូដល់កាតើយើងទៅកន្លែងគេងអូបងបងឲ្យជួយកាន់កាន់បន្តិចបងកាន់បន្តិចកាន់បន្តិចបងទៅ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 យ៉ាំតើឲ្យវាព្រៀងផងដេញហ្មងណា